យើងលើកឡើងពីរឿងរ៉ាវសំខាន់មួយពាក់ព័ន្ធទៅនឹងថ្ងៃនេះក្រសួងមហាផ្ទៃគឺបានសម្្រាច់បណ្ដឹងជនជាតិចិនដែលជានិពន្ធនយោបាយសារពតមិញអង្គរធូដេប្រចាំខេត្តសៀមរាបចេញពីប្រទេសកម្ពុជាចំណាយក្រសួងព័ត៌មានក៏បានលុបអញ្ញាបានសារពតមិញនេះចោលក្រោយបានប្រព្រឹត្តកំហុស វិធានជីវៈគឺការផ្សព្វផ្សាយព័ត៌មានបំព៉ិតពាក់ព័ន្ធទៅនឹងវាក់សាំង COVID-19 សេចក្តីប្រកាសរបស់ក្រសួងមហាផ្ទៃដែលបានចេញនៅថ្ងៃទី25ខែកុម្ភៈនេះនឹងបានចុះហត្ថលេខាដោយសម្តេចក្រឡាហមសកេឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានសម្ដេចបណ្ឌិតលោកសិនខៃដុង ជនជាតិចិនដែលជានិពន្ធយុសារព័ត៌មានអង្គរធូ ਡੇ ចេញពីប្រទេសកម្ពុជាក្រោយផ្សព្វផ្សាយបំផ្លៃការពិត ्ठा កម្ពុជាបានលក់វាក់សាំងដែលជាជំនួយរបស់ចិនក្នុងដំឡៃថ្លៃដែលការផ្សព្វផ្សាយនេះត្រូវបានច្រានចោលនិងថ្កល់ទោសទាំងស្រុងដោយក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាយោងប្រការមួយនៃសេចក្តីប្រកាសនេះការបណ្តឹងចេញពីព្រះរាជាណាចក្រកម្ពុជាចំពោះជនបរទេសឈ្មោះស៊ិនខៃដុងភេទប្រុសអាយុ សរផិតប្រុសជនជាតិចិនសញ្ជាតិចិនកើតនៅថ្ងៃទី22ខែធ្នូឆ្នាំ1969លិខិតឆ្លងដែនលេខ E99812704 ពាក់ព័ន្ធនឹងបទល្មើសប្រព្រឹត្តនៅព្រះរាជាាចកកម្ពុជាបណ្ដឹងចេញទៅប្រទេសដើមវិញនឹងហាមឃាត់ចូលព្រះរាជាាចកកម្ពុជាតាមការឲ្យដឹង ជនជាតិចិនរុកនេះបានចូលមកកាន់កម្ពុជាតាំងពីឆ្នាំ2009ហើយឆ្នាំ2015បានចាប់ផ្ដើមការងារជានីតិសារព័ត៌មានអង្គរ Today ប្រចាំខេត្តសៀមរាបដែលមានទីតាំងនៅភូមិគ្រោះសង្កាត់ស្វាយដង្គំក្រុងសៀមរាបដែលមានឈ្មោះអង្គរគង្គាជាចង្វាង